ូចជាសហរដ្ឋអាមេរិកទៅរត់មួយគូលអូតែនឹងសម្រោះអញ្ចឹងទេតើអភិបាលរដ្ឋនោះគេលៀនលែងពីតម្លៃទេត្រូវបានដកចេញពីតម្លៃទេណាហើយបែរជារុញច្រានទៅកម្ពុជារឿងអភិបាលខេត្តប្រសិទ្ធនោះគឺជារឿងមួយដែលខ្ញុំយល់ថាគប្បីគាត់អាចត្រូវបដូរទួលនទីទៅកាន់កន្លែងផ្សេងដើម្បីដាក់អ្នកបោចំនួនឥឡូវចេះសារៈមន្ទីរដ៏ធំមួយនៅទីក្រុងប៉ារីសតើទាំងអស់គ្នាគេបានហើយអភិបាលខេត្តអភិបាលក្រុងប៉ារីសលើលែងពីតម្លៃហើយតើត្រូវឲ្យរដ្ឋមន្ត្រីប្រមាណលើលែងពីតម្លៃទេហេតុអ្វីបានជាអ្នកទាំងឡាយចូលចិត្តណាស់អារឿងក្រែកត្រួយបដួលគ្នាហើយខ្ញុំនឹងពិនិត្យមើលមន្ត្រីរបស់ខ្ញុំដែលវាយចូលក្នុងវត្តអាប់របស់ខ្ញុំនឹងការបង្ហោះតាម Facebook មួយចំនួនដើម្បីខ្ញុំចាត់ការឲ្យនោះវិញថ្ងៃក្រោយដើម្បីពមៀនខ្ញុំយល់ខ្ញុំទទួលយកនៅការប្រកបទេក៏ប៉ុន្តែពេលវេលាមិនមែនជាពេលវេលាតែណាឯងត្រូវនិយាយរឿងនោះទេខ្ញុំដឹងហើយតែប៉ុណ្ណេះមើលម៉ែមើលសុំសួរតិចមើលហើយចុ
ហើយគាត់កន្លែងទៅឃើញដីដបូងគាត់ទៅយកដីនេះនឹងយកបាយចតដាក់ទៀតត្រូវសំណាំគេសំណាំគេដីដបូងក៏ចតដាក់កុំឲ្យមានការពីបាទខ្ញុំបាទបាទទៀតដីដបូងអត់ដោះស្មៅទៅសម័យណាមកអូនេះឆ្លៃតាមសភើកត្រៃបៃតោះអញ្ចឹងឯងសភើកត្រៃបៃតោះនោះសភើឈូឯងអើមានមកកុយឯនោះសភើរឿងព្រេងផ្សេងផ្សេងអញ្ចឹងបានន័យថាភ្នំអត់បានន័យថាអត់ដីដបូងអត់ដោះស្មៅមកដល់សព្វថ្ងៃដោយសារតែការប្រុងជាព្រេងគាត់ចតទៅបាយដាក់ពូខ្ញុំអត់អាចនឹងសងកុយខ្ញុំនិយាយមែនខ្ញុំជំរាបតាមធម៌បងប្អូនខ្ញុំអាយុជា30ឆ្នាំ70ឯងតែខ្ញុំអត់ដឹងទេខ្ញុំនិយាយមែនខ្ញុំចាស់ឆ្លោតដីដបូងឯងអត់ដោះស្មៅធម្មតាឲ្យតែមាននេះគឺមានស្មៅអត់ស្មៅទេដបូងហ្នឹងឯងដល់ពេលដីដបូងដោះស្មៅឯងមែនទេបងប្អូនបាទចាខ្ញុំស្គាល់ហើយអរឆ្លើយតាមអញអរគុណកុយឯងជួយប្រាប់កុំឲ្យអត់ដឹងដល់សប្ងៃដីដបូងអត់ដោះស្មៅដោយសារតែប្រុងជាព្រៃឆ្លាក់ទៅបាយដាក់ទៅហោតិចមើលឯងកុំឲ្យកុយឯងណាចតដាក់មិនអត់ដោះសោះណាឯងចតដាក់ហើយនោះសេណាចតដាក់ឯនោះតែមកកែច្រើនជាងគេឡានឯងកែច្រើនជាងគេគឺឡាន25កៅអារ៉ាត់អាយតេសយ៉ូឡានក្រុងអីណា